ក្រោយពីយើងសន្សំបានលុយហើយយើងមើលឱកាសក្នុងការវិនិយោគឱកាសទី1ជាឱកាសដែលការចាញ់ពីខ្លួនយើងឱកាសទី2ជាឱកាសដែលមាននៅក្នុងខ្លួនអ្នកតន្ត្រីហើយឱកាសទី3គឺជាឱកាសដែលមាននៅក្នុងផែនដីឥឡូវយើងមើលខ្លួនយើងថាតើខ្លួនយើងយើងចេះអីចេះអអ្វីដែលពិតប្រាកដ ដែលអាចបង្កើតបានជាស្នាដៃដែលអាចបង្កើតបានជាទំនិញដែលអាចបង្កើតបានជាសេវាកម្មយើងមានសមត្ថភាពរបស់យើងមើលថាតើយើងមានសមត្ថភាពក្នុងការធ្វើអអ្វីអញ្ចឹងបើយើងមានសមត្ថភាពធ្វើអអ្វីច្បាស់លាស់យើងត្រូវធ្វើវាយើងថាយើងបានសន្សំលុយមួយចំនួនល្មមវិនិយោគដូច្នេះលុយនោះបានមកពីណា លើសនឹងបានមកពីសមត្ថភាពរបស់យើងបើសិនជាសមត្ថភាពរបស់យើងនោះជាសមត្ថភាពដែលយើងចេះពិតប្រាកដគ្រាន់តែយើងមិនទាន់ចេះលក់អ្នកខ្លះមានសមត្ថភាពទៅធ្វើការងារឲគេប៉ុន្តែមិនទាន់មានសមត្ថភាពក្នុងការបង្កើតការងារដោយខ្លួនឯងមានន័យថាអត់ទាន់ចេះលក់សមត្ថភាពខ្លួនឯងឲ្យបានធំហើយបានច្បាស់បើយើងទៅធ្វើការងារឲគេយើងគ្រាន់តែលក់សមត្ថភាពរបស់យើងក្នុងរយៈពេល8ម៉ោងក្នុងមួយថ្ងៃវាបានលទ្ធផលតិចតួចណាស់យើងត្រូវបង្កើតឬក៏ចេះលក់ដោយខ្លួនឯងការចេះលក់ឲ្យខ្លួនឯងមានន័យថាបង្កើតឲ្យទៅជាអាជីវកម្ម លុបសមត្ថភាពរបស់យើងឲ្យបានធុំជានឹងថែមទៀតតាមរយៈបង្កើតប្រព័ន្ធប្រព័ន្ធការងារខាងក្នុងប្រព័ន្ធការងារខាងក្រៅដាក់សមត្ថភាពរបស់យើងចូលទៅជួលមនុស្សមកបំពេញបន្ទែងក្នុងផ្នែកដែលយើងត្រូវការឲ្យការងារនោះដំណើរការទៅបានចំណុចមួយទៀតបើសិនជាក្នុងករណីដែលយើងអត់មានសមត្ថភាពទេយើងបានលុយមកហ្នឹងគឺជាការបានលុយមកតាមរយៈកំពងណាយឲ្យឬក៏ណាម៉្នាក់ឲ្យឬក៏ដោយដោយកតាផ្សេងៗដែលយើងមិនមានសមត្ថភាពពិតប្រាកដ រឹកក៏ថាមានសមត្ថភាពស្ទើបើដូច្នោះយើងត្រូវសម្លឹងមើលថាតើយើងចង់មានសមត្ថភាពទៅលើអ្វីឲ្យពិតប្រាកដយើងត្រូវចំណាយលុយដែលយើងបានសន្សំនោះឬសន្សំបាននោះមួយផ្នែកទៅវិនិច្ឆ័យលើសមត្ថភាពសិនវិនិច្ឆ័យលើសមត្ថភាពនឹងជាការវិនិច្ឆ័យលើសមត្ថភាពឲ្យត្រូវតឹងគោលដៅនៃជីវិតរបស់យើងនឹងមួយហើយបើថាអត់ត្រូវនឹងគោលដៅជីវិតរបស់យើងក៏ជាការវិនិច្ឆ័យឲ្យមានកតាពពាន់ ទៅដល់គោលដៅជីវិតរបស់យើងហើយយើងអាចសម្រេចវាបានហើយវាចំណេញដល់ដំណើរទៅកាន់គោលដៅជីវិតរបស់យើងឧទាហរណ៍ថាបើគោលដៅនៃជីវិតរបស់យើងនឹងចង់ខ្លាយទៅជាអ្នកចំណាញខាងវិស័យហិរញ្ញវត្ថុថាចង់បើកធនាគារចុះនៅថ្ងៃអនាគតអញ្ចឹងការអភិវឌ្ឍសមត្ថភាពរបស់យើងក៏គួរតែអភិវឌ្ឍសមត្ថភាពដែលមានការពាក់ព័ន្ធទៅនឹងសមត្ថភាពផ្នែកហិរញ្ញវត្ថុនឹងបន្ទាប់ពីយើងបានលុយខ្លះហើយសន្សំលុយបានហើយត្រូវអភិវឌ្ឍ អាសមត្ថភាពរបស់យើងឲ្យត្រូវតំណគោលដៅនៃជីវិតរបស់យើងបើមិនត្រូវចំក៏បិ চ্ছ ັດប្រជាងដែរក្នុងវិស័យមួយដូចគ្នាពីព្រោះពេលខ្លះគោលដៅនៃជីវិតរបស់យើងជាគោលដៅមួយដែលស្ថិតនៅក្នុងវិស័យហើយវិស័យហ្នឹងវាមានច្រើនផ្នែកឧទាហរណ៍ថាវិស័យធនាគារអ៊ីចឹងវាថាវិស័យលុយវាមានធានាគារក៏មានការពាក់ព័ន្ធអាជីវកម្មខ្លះក៏មានការពាក់ព័ន្ធឧទាហរណ៍វិស័យអាចលនាទ្របដីក៏ពាក់ព័ន្ធអាគីក៏ពាក់ព័ន្ធឃ្លាំងក៏ពាក់ព័ន្ធ បិទកសិកម្មក៏ពះពាន់រីសតក៏ពះពាន់ហាងកាហ្វេក៏មានការពះពាន់អញ្ចឹងឲ្យថិតនៅក្នុងវិស័យណាមួយដែលជាវិស័យគោលដៅនៃជីវិតរបស់យើងហើយវិស័យនឹងទិសដៅគឺត្រូវតែជាវិស័យដែលដែលមានតម្រូវការដែលមនុស្សនៅក្នុងសង្គមនឹងមានតម្រូវការបើយើងចង់ខ្លះទៅជាអ្នកមានហើយយើងចាប់បានធ្វើអ្វីដែលយើងចូលចិត្តប៉ុន្តែមហាជនមិនចូលចិត្តឬមិនមានគុណប្រយោជន៍ដល់មហាជនយើងក៏សាងសមត្ថភាពបែបហ្នឹងគឺអត់មានការពះពាន់ទៅនឹងរឿងលុយទេ យើងអាចនឹងធ្វើកិច្ចការងារដែលយើងឆ្លឡាញពេញចិត្តប៉ុន្តែអត់បានលុយអត់មានលុយវិស័យដែលយើងឆ្លឡាញពេញចិត្តពិតមែនប៉ុន្តែត្រូវតែជាវិស័យដែលវាអាចធ្វើឲ្យកើតនៅគុណប្រយោជន៍ដល់មហាជនទើបមហាជនគ្រប់គ្រងនិយាយឲ្យត្រង់គឺមហាជនពេញយើងចូលចិត្តនឹងតែចូលចិត្តអ្វីដែលមហាជនពេញដូច Mark Zuckerberg ចូលចិត្ត Facebook ចូលចិត្តប្រកាសកម្មវិធីគូកងតាម Facebook ឬក៏ប្រកាសកម្មវិធីបណ្ដាញ Facebook ហ្នឹងចូលចិត្តបច្ចេកវិទ្យាមែនតែបច្ចេកវិទ្យាហ្នឹងគឺជាបច្ចេក វិជាដែលមនុស្សត្រូវការដែលអាចជួយកែការងារជាច្រើនដល់មនុស្សបែបហ្នឹងទើបគេនិយមដល់គេនិយមគេគាំទ្រគេពេញអាហ្នឹងយើងចំណែងលុយចំណុចទី2យើងទៅមើលឱកាសរបស់អ្នកតន្ត្រីមាញ់យើងនិយាយអំពីថាយកលុយដែលសន្សំបានហ្នឹងយកទៅណាយកទៅវិញយោបរបៀបណាខ្ញុំបានឆ្លើយនៅចំណុចទី1ថាយកទៅវិញយោបចំពោះខ្លួនឯងសិន គឺការបង្កើតនូវឱកាសវិនិយោគដោយខ្លួនឯងតាមរយៈសមត្ថភាពខ្លួនឯងហើយអភិវឌ្ឍសមត្ថភាពខ្លួនឯងនេះឲ្យក្លាយទៅជាសមត្ថភាពដែលអាចបង្កើតសមិទ្ធផលត្រូវនឹងតម្រូវការរបស់មហាជនបានចំណុចទីទី2គឺត្រូវវិនិយោគជាមួយអ្នកដតីការវិនិយោគជាមួយអ្នកដតីបានសេចក្តីថាគេមានសមត្ថភាពគេមានទេពកោសលពីព្រោះឱកាសវិស្ថិតនៅក្នុងខ្លួនយើងនិងថិដ្ឋនៅក្នុងខ្លួនអ្នកដតីហើយថិដ្ឋនៅលើក្នុងផ្នែកដីជាងយើងមើលៗអ្នកណាដែលគេបង្កើតក្រុមហ៊ុនយើងអាចចូលជាមួយគេបាន ណែនាំដែលយើងអាចចូលរួមជាមួយគេបានដែលយើងគិតថាគេមានសមត្ថភាពឧទាហរណ៍ថាគេចេះធ្វើរទជនគេចេះធ្វើត្រាក់ទ័រគេចេះធ្វើម៉ាស៊ីនកិនស្រូវគេចេះធ្វើម៉ាស៊ីនច្រូតស្រូវគេចេះធ្វើឧបករណ៍ឬក៏ឧបករណ៍ប្រើប្រាស់ឬក៏សម្ភារៈបច្ចេកទេសដែលយើងមើលឃើញថាអ្វីដែលគេចេះនោះវាអាចនឹងមានតម្រូវការទីផ្សារធំដូច្នេះយើងចូលលุยទៅវិនិយោគជាមួយគេ ឬថាខ្លះទៀតបើនៅបរទេគឺមានក្រុមហ៊ុនបើឲ្យមានការទិញភិយហ៊ុននៅយើងនេះក៏មានដូចគ្នាអ៊ីចឹងដែរប៉ុន្តែមានក្នុងលក្ខណៈតូចតាចណាស់ឡើយយើងទៅសិក្សាក្រុមហ៊ុនប្រមាណ4 5ក្រុមហ៊ុនដែលបានដាក់លក់ភិយហ៊ុននោះហើយយើងអាចទិញភិយហ៊ុនដើម្បីបានចំណេញជាមួយគេអាហ្នឹងគឺជាឱកាសដែលនៅក្នុងខ្លួនរបស់អ្នកដទៃហើយបើសិនជាយើងចំណាយពេលក្នុងការស្វែងរកអ្នកដែលមានសមត្ថភាព ឯប្រុសមនុស្សខ្លះមានសមត្ថភាពតែគ្មានលុយយើងយកលុយរបស់យើងទៅបជុលបោកបញ្ជូលជាមួយអ្នកដែលមានសមត្ថភាពនោះឬអ្នកដែលមានទេពកោសលនោះបកើតបានជាផលិតផលដាក់បញ្ជូលទៅក្នុងអាជីវកម្មក៏វាអាចជាដំណើរការមួយដែរអញ្ចឹងវាជាដំណើរការនៃការវិនិយោគដែលអាចឲ្យយើងរកប្រាក់បានហើយវាជួយដល់អ្នកដែលគ្នាមានសមត្ថភាពនិងគ្មានប្រាក់ឲ្យគ្នាមានទឹកចិត្ត កិត្តិកម្មប្រឹងប្រែងកសាងសមត្ថភាពបន្ថែមក៏ជាការបំផុសមួយទៅដល់យុវជនជំនាន់ក្រោយក្មេងៗជំនាន់ក្រោយដែលថាចង់ក្លាយទៅជាអ្នកមានឬចង់ក្លាយទៅជាអ្នករកស៊ីដែលមិនចាំបាច់ប្រើលុយនោះគឺថាបងប្អូនក្មួយៗត្រូវតែកិត្តិកម្មប្រឹងប្រែងកសាងសមត្ថភាពកសាងសមត្ថភាពឲ្យបានទៅឲ្យមានសមត្ថភាពធ្វើអ្វីមួយពិតប្រាកដទៅមានសមត្ថភាពធ្វើយន្តហោះធ្វើឲ្យបានពិតប្រាកដមានសមត្ថភាពធ្វើឡានធ្វើបានពិតប្រាកដមានសមត្ថភាពធ្វើរបស់ដែលមានប្រយោជន៍ក្នុងសង្គម ដែលជគុណតម្លៃដែលធ្វើឲ្យអ្នកដេតៃណាប្រាប្រាសទៅមានប្រយោជន៍គេនឹងគ្រប់ត្រោអញ្ចឹងມັນខ្វះទីអ្នកដែលមានលុយឥឡូវឃើញអ្នកដែលមានលុយគាត់សំមលុយបានហើយមិនដឹងថាយកទៅវិនិយោគអ្វីហើយមានមនុស្សច្រើនទៀតដែលសំមលុយបានដែលមានលុយហើយយកទៅដាក់ធនធានគាធនធានយកទៅឲ្យគេខ្ចីតអញ្ចឹងបើយើងមានសមត្ថភាពយើងបង្ហាញសមត្ថភាពរបស់យើងចេញមកតាមបណ្ដាញសង្គមដើម្បីឲ្យអ្នកដែលមានលុយនឹងមើលសមត្ថភាពរបស់យើងហើយគាត់នឹងទៅជួបយើងដើម្បីសហការជាមួយគ្នាក្នុងការវិនិយោគ ឱកាសទី3គឺជាឱកាសដែលមាននៅក្នុងផែនដីឱកាសដែលមាននៅក្នុងផែនដីហ្នឹងគឺវាមានចរន្តប៉ុន្តែខ្ញុំនិយាយតែលើកវិស័យអចលនៈទ្រព្យបានហើយវិស័យអចលនៈទ្រព្យហ្នឹងគឺយើងអាចទិញដីយើងអាចទិញដីចូលលុយគ្នាទិញដីឬក៏លុយអាចល្មមលົມគ្រប់ទិញដីបានទិញដីដោយការទិញដីនោះគឺយើងមិនមែនថាមានលុយចេះទិញទិញភ្លាមទេយើងទិញដីយើងសិក្សាស្រាវជ្រាវមើលទីតាំងណាល្អមានភាពស្របច្បាប់ ដែលអាចនឹងមានការអភិវឌ្ឍតដល់ក្នុងរយៈពេល1 2 3 4 5ឆ្នាំហើយយើងពេញដីយកទីតាំងឲ្យបានល្អតម្លាយសំរុំឬតម្លាយថោកាវវិទ្យុបែបនេះងាយងាយមនុស្សច្រើនណាស់បានធ្វើអញ្ចឹងហើយក៏ចំណេញលុយមិនតិចដែរហើយបើយើងមានលុយច្រើនតាមទៀតចំលើកទឹកចិត្តថាយើងពេញដីធ្វើចម្ការ ប៉ុន្តែរឿងទិញដីធ្វើចំការនេះចាំយើងមានលុយច្រើនបើលុយតិចតួចមិនទាន់មានចំណូលប្រចាំថ្ងៃផងយើងទៅធ្វើចំការដែលជាចំណូលប្រចាំបើធ្វើចំការជាចំណូលប្រចាំថ្ងៃមិនអីទេប៉ុន្តែបើទៅធ្វើចំការដើម្បីបានចំណូលប្រចាំឆ្នាំប្រយ័ត្នដាក់ចន្ទល់ប្រយ័ត្នដាក់ចន្ទល់ហើយចំពោះចំការដែលជាចំណូលប្រចាំឆ្នាំនោះវាស័ក្តិសមណាស់សម្រាប់អ្នកមានលុយច្រើនឧទាហរណ៍ថាគាត់នៅសល់លុយក្លាសលៀនឬក៏1លៀនដុល្លារ គាត់ទិញដី5 60ហតាឬក៏100ហតាហើយគាត់ចាប់ដើមធ្វើចំការចំការនោះផ្ដល់ផលប្រយោជន៍ឲ្យគាត់5 60ឆ្នាំទៅក្រោយទៀតសម្រាប់បងប្អូនដែលមានលុយតិចតួចបង្កើតឲ្យមានច្បប្រាក់ចំណូលប្រចាំថ្ងៃប្រចាំខែទៅតាមលំដាប់លំដោយសិនចាំឈានទៅដល់ចំណូលប្រចាំឆ្នាំនិងប្រចាំជីវិត